48 Joker គឺជា website game online ដែលមាន game online ជាច្រើនសូមស្វាគមន៍មកកាន់ព័ត៌មាន Global កំពូលអ្នកក្លាហានអុកឡុកពិភពគុណដេកគុកបានសម្រេចនៅថ្ងៃទី3ជាថ្ងៃចុងបញ្ចប់នៃថ្ងៃចូលឆ្នាំត្រូវជាថ្ងៃហាត់ក្បាច់គុណបានសម្រេចរបស់កំពូលអ្នកក្លាហានរត់តាមឡានដឹកអាចកំពូលអ្នកក្លាហានវ័យក្មេងម្នាក់នោះបានបញ្ចេញនៅក្បាច់គុណដ៏អស្ចារ្យមួយធ្វើឲ្យចលាចលក៏ក្រើកប្រតិភីតាមរយៈក្បាច់គុណជើងកន្ត្រៃហោះប៉ះខ្នោះអិតអាសូឥឡូវដេកគុកបានសម្រេចនេះបើយោងទៅតាមសម្ដីដកស្រង់ចេញពីគេហទំព័ររឿងជប៉ុនក្រុមអ្នកសារព័ត៌មានយើងបានចុះទៅសម្ភាសន៍ផ្ទាល់ជាមួយនឹងកំពូលអ្នកក្លាហានអុកឡុកពិភពគុណហើយគាត់បានរៀបរាប់ទាំងទឹកមុខក្រៀមក្រំញញឹមញញែមប្រពំប្រព្រាយប្រាប់អ្នកសារព័ត៌មានយើងទាំងសប្បាយចិត្តថាគាត់គ្មានបំណងប្រព្រឹត្តអំពើបែបនេះទេនេះមកពីកំហឹងមួយឆាវដែលបណ្ដាលឲ្យគាត់ប្រតិកម្មវិជ្ជាគុណមិនអាចខាត់ស្មារតីនឹងជីបចោបានហើយបានបណ្ដាលឲ្យក្បាច់គុណច្របូកច្របល់ក៏បានបញ្ចេញកំពូលក្បាច់គុណស្នៀតបីសាចរួមទាំងកម្លាំងធាតញីឈ្មោលដែលគ្មានអ្នកណាអាចទប់ទល់បានគួរផ្សំនឹងដាវទឹបទឹកករាត្រីដែលបានបាត់តាំងពីសម័យរឿងមរណៈមេដាមកម្លេះអ្នកក្លាហានខាងលើក៏បានបញ្ជាក់បន្ថែមទៀតផងដែរថាក្រោយពេលដកដាវបញ្ចេញក្បាច់ពិសេសដេញកាប់គេហុយដី2-3ថ្ងៃក្រោយមកប្រតិកម្មវិជ្ជាគុណបានជាសះស្បើយឥឡូវដេកគុកបានសម្រេចជាចុងក្រោយកំពូលអ្នកក្លាហានវ័យក្មេងសំឡេងពីរោះបានលើកដៃប្រណម្យបង្គំសំពះសូមកុំឲ្យយុវជនចំនួនក្រោយយកគំរូតាមព្រោះតែខ្លួនភ្លើតភ្លើនភ្លេចគិតពិចារណាភ្លេចគិតពីម៉ែឪបងប្អូនម៉ាក់ប៉ាភ្លេចគិតពីហានីស្រីស្នេហ៍សង្សារឥឡូវរៀមរាដេកគុកបានសម្រេចជាចុងក្រោយប្រជាពលរដ្ឋបានសំណូមពរឲ្យសមត្ថកិច្ចចាក់បត់អនុរោគ18ជាន់តែត្រូវកំពូលអ្នកក្លាហានសំណូមពរបទចម្រៀងទឹកភ្នែកក្មេងពីលក្រាន់ស្ដាប់កំសាន្តខណៈពេលកំពុងសេតនៅក្នុងគុកគួរបញ្ជាក់ផងដែរថាអេដមីនលើកយករឿងនេះគឺក្រាន់តែចង់ដាស់តឿនស្មារតីយុវជនកុំឲ្យយកគំរូតាមនិងប្រព្រឹត្តអំពើមិនគប្បីដែលសង្គមមិនពេញចិត្តអរគុណចំពោះការតាមដានទស្សនាជាចុងក្រោយសូមនិយាយថាទេចំពោះគ្រឿងញៀនបើស្រវឹងសូមកំបើកបោបើបើកបោសូមកំបើកបុកបំណងល្អពីអេដមីនសូមជម្រាបសួរ78 Joker គឺជា website game online ដែលមាន game online ជាច្រើនដូចជា game បាញ់ត្រី game slot និងមាន game ជាច្រើនទៀត78 Joker ផ្ដល់ទំនុកចិត្តសម្រាប់អតិថិជនសម្រាប់ការដកប្រាក់ដាក់ប្រាក់ងាយស្រួលនិងឆាប់រហ័សហើយ free 20% ភ្លាមភ្លាមនៅចាំអីទៀតទំនាក់ទំនងតាម page Facebook 78 Joker តាមរយៈ LINE @78 Joker ឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទ0965 57 878